បាទជំរាបសួរអ្នកទាំងអស់គ្នាបាទថ្ងៃនេះយើងមកជួបគ្នាបន្តតាក់ទងជាមួយនឹងការ trade ជាមួយ forex ម្ដងដោយសារតែឥឡូវនេះគេនិយមប្រើប្រាស់ជាមួយ forex ឥឡូវខ្ញុំមកធ្វើ forex ដើម្បីបង្ហាញបងប្អូនហើយក៏ជាការសាកល្បងនៅរបបកំភើញថ្មីនៃយុទ្ធសាស្ត្ររបស់ខ្ញុំសម្រាប់ការ trade ជាមួយនឹង Bitness បាទអញ្ចឹងខ្ញុំប្រើប្រាស់ app Bitness ដោយសារ app Bitness វាមាន load លុយផ្ទាល់នៅលើអេក្រង់តែម្ដងអញ្ចឹងខ្ញុំដាក់ចំនួន$35ដើម្បី trade ជាមួយបងប្អូនហើយក៏ trade បងប្អូនមើលដែរថាតើការ trade របស់ខ្ញុំក្នុងប្រាក់ប៉ុណ្នេះតើខ្ញុំអាចរកប្រាក់ចំណូលបានដែរឬទេឬក៏ដាច់ account ឬក៏យ៉ាងម៉េចអញ្ចឹងបងប្អូនចាំតាមដានអ្នកនរគ្នាអញ្ចឹងក្នុងការ trade forex វាមិនមែនជាការងាយស្រួលទេអ្នកខ្លះឃើញ trade បានលុយរហូតប៉ុន្តែមិនប្រកាសថាអាចចំណេញរហូតបានទេដូចជាការលេងរបស់ខ្ញុំនេះក៏មិនប្រកាសថាត្រូវរហូតដែរវាអាចមានខ្លះមានខុសខ្លះមានត្រូវប៉ុន្តែខ្ញុំមកបង្ហាញជូនបងប្អូនដើម្បីជាបទពិសោធន៍ខ្លះៗហើយបងប្អូនបើសិនជាបងប្អូនចាប់អារម្មណ៍ចង់តាមដាននៅ channel យើងខ្ញុំបងប្អូនអាចជួយចុច like subscribe នៅ channel របស់យើងខ្ញុំហើយតាមដានវីដេអូបានយុទ្ធសាស្ត្រខ្ញុំនឹងរៀបរាប់នៅពេលដែលខ្ញុំចូលហើយនឹងពេលដែលខ្ញុំចុចបិទតើហេតុអ្វីខ្ញុំចូលកន្លែងហ្នឹងហេតុអ្វីខ្ញុំបិទកន្លែងហ្នឹងដោយសារអីអញ្ចឹងក្នុងពេលនេះយើងអាចតាមដានទាំងអស់គ្នាបាទជាការចែករំលែកហើយបើសិនជាបងប្អូនមានចម្ងល់អីអាចសួរនៅក្នុងវីដេអូបានបាទខ្ញុំនឹងឆ្លើយរាល់សំណួរទាំងអស់ហើយក្នុង app ខ្ញុំក្នុង channel ខ្ញុំក៏មាន app Bitness ដែរចាំបើសិនជាបងប្អូនចង់សាកបង្កើតសាកល្បងអាចចុចនៅក្នុង link នៅខាងក្រោមរបស់ខ្ញុំហ្នឹងចុច link ហ្នឹងទៅនឹងចូលទៅការបង្កើតBitness app ដែរអញ្ចឹងបងប្អូនអាចសាកល្បងប្រើប្រាស់វាបានបាទអញ្ចឹងតាមដានទាំងអស់គ្នាអញ្ចឹងនៅកន្លែងវីដេអូនេះខ្ញុំមានគូក្រាបរួចទៅហើយជាទូទៅក្រាបនេះខ្ញុំគឺមើល1ម៉ោងរយៈពេល1ម៉ោងអញ្ចឹងរយៈពេល1ម៉ោងគឺយើងបានមើលហើយនៅក្នុងក្រាបនៅក្នុងថ្ងៃនេះបាទថ្ងៃនេះថ្ងៃថ្មីខែថ្មីថ្ងៃទី1ខែកក្កដាអញ្ចឹងបងប្អូនមើលទៅក្រាបនេះគឺវាកំពុងតែ down trend អញ្ចឹងខ្ញុំគូបន្ទាត់2គឺបន្ទាត់ពណ៌លឿងនេះជា resistance ដែលបន្ទាត់នេះគឺ support ដែលជាទូទៅភាគច្រើនគឺគេគូដើម្បីរកកន្លែងចូលថាតើ trend ហ្នឹងយើងអាចចូលបានកន្លែងណាអញ្ចឹងក្នុងពេលនេះគឺ trend ហ្នឹងកំពុងដើរចុះហើយនេះជា candle 1ម៉ោងវាបានប្រាប់អំពីទំហំធំបាទអញ្ចឹង trend ហ្នឹងវានឹងមានលំហូរចុះបាទលំហូរចុះដល់កន្លែងនេះបងណាលំហូរចុះដល់កន្លែងនេះលំហូរចុះដល់កន្លែងនេះបងណាចុះដល់កន្លែងនេះអញ្ចឹងវាអាចនឹងមកដល់កន្លែងនេះឬក៏វាអាចមកផុតពីកន្លែងហ្នឹងវានឹងមកដល់កន្លែងនេះអញ្ចឹង trend នេះខ្ញុំបានគូហើយមួយសាហើយវាបានប្រេកបាត់ហើយអញ្ចឹង trend line នៃ candle នេះអាចនឹងចុះដល់កន្លែងនេះបងប្អូនណាដល់បន្ទាត់ពណ៌សនេះឬក៏ដល់កន្លែងដែលខ្ញុំគូទីមិញអញ្ចឹងក្នុងរយៈពេល1ម៉ោងគឺវាបានបង្ហាញថា trend ហ្នឹងគឺជា trend ចុះបាត់ទៅហើយអញ្ចឹងយើងទៅមើលរយៈពេល15នាទីបងប្អូនណាទីនេះគឺវាមាន support មួយដែល support ហ្នឹងវាខ្លាំងគួរសមហើយ support នេះគឺវាបាន reject ជាមួយ candle មួយនេះហើយ candle មួយបន្ទាប់15នាទីបន្ទាប់នេះក៏បានបង្ហាញថាខំអញ្ចឹង trend ហ្នឹងវានឹងអាចចុះមកដល់កន្លែងនេះរយៈពេល15នាទីនៅក្នុង MT5 của ខ្ញុំមានដែរប៉ុន្តែខ្ញុំអត់ trade នៅក្នុង computer ទេ MT5 ខ្ញុំ trade នៅក្នុងទូរស័ព្ទតែនៅក្នុង computer ខ្ញុំ trade ជាមួយនឹង app Bitness ព្រោះវាបង្ហាញលុយឲ្យបងប្អូនឃើញថាតើខ្ញុំចំណេញឬខាតវិញបងប្អូនអាចមើលដឹងអញ្ចឹងរយៈពេល5នាទីក្នុងរយៈពេល5នាទីគឺ trend ដើរប៉ុណ្ណេះវានៅកន្លែងនេះបងប្អូនណាអញ្ចឹង trend ហ្នឹងបើសិនជា candle បន្ទាប់វាជា candle Q ហើយវាមាន reject នៅតំបន់កន្លែងនេះខ្ញុំនឹងទិញចុះ order ចុះហើយខ្ញុំយកតម្លៃត្រឹម39.70ទៅបន្តកន្លែងនេះនៅកន្លែងនេះបងណានៅកន្លែងនេះប៉ុន្តែជាទូទៅនេះជាការវិភាគទេវាអាចនឹងត្រូវឬក៏អាចមិនត្រូវអាស្រ័យទៅលើទីផ្សារអញ្ចឹងយើងតាមដានអស់គ្នាតើការវិភាគរបស់ខ្ញុំត្រូវខុសហើយខ្ញុំតែតែមក order ទេបើសិនជាត្រូវគឺយើងអាចសម្រេចបានហើយបើសិនជាខុសក៏យើងត្រូវតែសម្រេចដែរព្រោះយើងអត់ឲ្យអស់ដាច់លុយពី account ទេយើងយកតែប្រហែលភាគរយទេបាទជាទូទៅគឺ30% ធំបំផុតនៃលុយរបស់យើងអញ្ចឹងចាំតាមដានអស់គ្នាបាទអញ្ចឹងទៅនេះខ្ញុំ order ចុះមួយព្រោះវាមានការ reject ពី seller អញ្ចឹងខ្ញុំគិតថាទីផ្សារនឹងចុះមកវិញអញ្ចឹងយើងរងចាំមើលទាំងអស់គ្នា
បានចឹងទៅខ្ញុំ order sale ដោយសារតែខ្ញុំមើលឃើញថាទីផ្សារនឹងចុះហើយខ្ញុំ order 2ព្រោះយើងចង់បានខ្លីៗអញ្ចឹងមកល្មមយើងនឹងកាត់បាទអញ្ចឹងក្នុងពី order នេះខ្ញុំកាត់ហើយដោយសារមិនខ្ញុំដាក់បានខ្ញុំដាក់ 35.05 តប្រាក់របស់យើងឥឡូវយើងបាន40ចឹងបាន5រៀលហើយហេតុអីបានខ្ញុំទិញទៅនេះទិញខ្លីៗដោយសារតែនៅត្រង់តំបន់នេះវាមាន support យើងហៅថា demand zone ចឹងវាអាចនឹងឡើងពីតំណឹងទៅវិញនឹងអាចឡើងពីតំណឹងទៅវិញព្រោះទីនេះគឺជា trend មួយដែលកំពុងតែធ្វើដំណើររកផ្លូវឡើងវិញអញ្ចឹងយើងទិញខ្លីៗប៉ុណ្ណឹងហើយសង្ឃឹមថាវីដេអូនេះជួយជាគំនិតដល់បងប្អូនខ្លះៗបើយើងមានដើមទុនតិចយើងចូលខ្លីៗទៅបើសិនជាយើងច្បាស់លាស់ជាងហ្នឹងចាំយើងចូលវែងតែកន្លែងនេះវាអាចមានបញ្ហាឡើងចុះលឿនអញ្ចឹងខ្ញុំក៏សម្រេចចិត្តបិទចំណឹងយកចំណេញ$5អញ្ចឹងចាំមានវីដេអូបន្តខ្ញុំនឹងធ្វើជូនបងប្អូនបន្តទៀតបាទអរគុណជម្រាបលា